ងកលយាស្នេហាប្រៀបបាននឹងបាក់សាបាក់សេស្នេហ៍ឆ្លងដែនដីស្នេហ៍ឆ្លងដែនដីកាលបើពេលទីទូលេគង់មិនកាន់តាវីហាបងអនមកក្រងក្រពស្រវាចាប់ដៅអបលូមទុកក្នុងកាយដូចគេអបស្នាគ្មានរឹងមកឡើយខំក្លិនមិនធ្វីសំខាន់ចិត្តចែសំខាន់ចិត្តម្នាក់មួយចេះឈឺតែមិនចេះព្រួយមិនរួយបាក់មានសំពន់វាហាខណ្ឌខីសាលេងសំវើឆ្ងាយគ្នាអនណាយតែក្រោមមើលស្លាឆ្លងវាហាឆ្លងមកជួបជួនជួបចិត្តនឹងសួរចិត្តពីចងជាចិត្តមួយអកូនចាសូមស្វាគមន៍សម្រាប់ការសហការក៏ដូចជារួមការងារជាមួយគ្នាជា idol នៅក្នុងឌួងចិត្តចាហើយបងប្អូនពិតជាមានទេពកោសល្យពិតមែនសូមស្វាគមន៍យ៉ាងពេញទឹកហឹងចាក្នុងចូលនៅក្នុងផលិតកម្មរៀងផងដែរចាអរគុណសូមសំឡេងហោឲ្យដូចរស្មីមួយមកចាមេហាខាងគ្នាសែនសូមឆ្ងាយគ្នាអត់ណាយតែក្រមេឆ្លងវេហាឆ្លងមកជួបជួនជួបចិត្តនឹងសួនចិត្តពីចងជាចិត្តមួយអរគុណចាអូសប្រាយអត់បងប្អូនប៉ុណ្ណឹងសប្រាយពងលពលញ៉ាំអូខេចាថ្ងៃនេះខ្ញុំមកនៅខាងក្រុមឆាកមិញហូហូឡើងចង់ដាច់កឡៅតែម្ដងចាព្រោះអី idol បានចូលមកក្នុងសម្រាប់ចិត្តចូលមកភ្លាមភ្លាមតែម្ដងចាពិតជារំភើបខ្លាំងណាស់មិនដឹងនិយាយថាម៉េចទេចាចាសូមគ្រប់អញ្ជើញសំគ្នាអត់បាទចូលចិត្តការសម្ដែងរបស់ពួកគាត់អត់បាទបើចូលចិត្តអនុញ្ញាតសំលេងអបអរសាទរលើកទឹកចិត្តមួយមកបាទចាសូមចម
រាបចំពោះឯកឧត្តមលោកជំទាវគណៈអធិបតីទាំងអស់គ្នាបានជ្រាបថាសម្រាប់ងារជារាជនីសម្លេងធម្មជាតិបងស្រីមានសុខភាពមិនត្រឹមតែមានងារតែមួយទេចាគាត់ក៏មានងារមួយទៀតចាគឺទីប្រឹក្សាជាន់ខ្ពស់ប្រចាំផលិតកម្មរៀមផងដែរអូហូចាតំណែងគឺថាដាក់មកខ្លាំងខ្លាំងអញ្ចឹងខ្ញុំមកដឹងនិយាយថាមិនអីទេហើយសំខាន់បានដៃគូរួមសហការចាជាមួយនឹងក៏ដូចជាបងប្រុសគាត់មានទេពកោសល្យខ្លាំងណាស់ចឹងសុបាយចិត្តហ្នឹងចឹងខ្ញុំអត់សូវហត់ម្នាក់ឯងសូមជម្រាបថានៅតារាចម្រៀងនៅក្នុងផលិតកម្មរៀងគឺសិតតែខ្លាំងខ្លាំងតែម្ដងចាគ្រាន់តែឃើញវត្តមានរបស់លោកឌូវរៈសិតខ្ញុំជឿជាក់ថា fan ដែលកំពុងតែទស្សនានៅការ live ផ្ទាល់កំពុងតែរំជួលអារម្មណ៍ខ្លាំងចាអរគុណបងអរគុណមែនហើយសូមមកជូននៅកម្រងការចាបំពាក់ចាដើម្បីឲ្យជាប់ចិត្តកុំទៅណាចោលពីរៀមចាអរគុណចាចាចុះបងស្រីមានសុខសុភីអត់គិតថាយកពិធីការនីពិធីកោប្រចាំនៅផលិតកម្មរៀនទេចាពិធីការពិធីកោពិធីការនីហ្នឹងមានអ្នកចាយចូលច្រើនហើយសូមស្វាគមន៍ទៅទីមួយចាសូមស្វាគមន៍នៅវត្តមានរបស់លោកទូវិរៈសិនបង្កើតផលិតកម្មរៀនគុណបងអរគុណពិតជារំភើបមែនទែនជាមួយនឹងការស្វាគមន៍ភាពជាដៃគូខ្ញុំចេះសម័យឃើញថាបើសិនជាថ្ងៃណាមួយស្រាប់តែផលិតកម្មរៀងបង្កើតនៅសតភីមដែលមានការបកស្រាយនេះទាំងពីរនៅសតភីមដែលអស្ចារ្យដែលមនុស្សជាណាខ្ពស់ព្រោះអីសិតក៏បងគ្រប់គ្រងដែរបទចម្រៀងច្រើនដូចជាបទអាបទស្អីក៏ច្រៀងឡើងវិញហ៎បាទអាស្អីសូដនមូខ្លំលើបាទអូចាំតែកន្លែងហ្នឹងហ្មងអ្ហ៎ច្បាស់ជាងគេអាកន្លងអូយស្នៃក្នុងសុបិនចាហើយបត់ជាច្រើនដែលដួងរះសិតអាចធ្វើបានហើយគាត់នឹងធ្វើបានជាច្រើនទៀតអញ្ចឹងនេះខ្ញុំសូមគាំទ្រពេញទំហឹងនិងគាំទ្រដើម្បីឲ្យគាត់ចូលជាមួយនឹងសាខាក៏ដូចជាសរសេរបទចម្រៀងនេះខ្ញុំច្រៀងដែរចាអូបាទថ្ងៃនេះខ្ញុំមានពាក្យពេចន៍ខ្លះដើម្បីនិយាយទៅកាន់បងប្អូនអរគ្នាថ្ងៃនេះខ្ញុំបាទពិតជាមនឹកស្មានថា